វៀតណាមសន្យាបន្តផ្គត់ផ្គង់អគ្គិសនីចំនួន250មេហ្គាវ៉ាត់ដល់កម្ពុជាខណៈដែលកម្ពុជាជូនពរឲ្យវៀតណាមសម្រេចគោលដៅក្លាយជាប្រទេសអភិវឌ្ឍន៍នៅឆ្នាំ2030វៀតណាមបានសន្យាបន្តផ្គត់ផ្គង់ថាមពលអគ្គិសនីដល់កម្ពុជាចំនួន250មេហ្គាវ៉ាត់ដោយកិច្ចសន្យានឹងបន្តចាប់ពីឆ្នាំ2025ហើយភាគីវៀតណាមបើកទូលាយក្នុងការផ្គត់ផ្គង់អគ្គិសនីដល់កម្ពុជាលើសនឹងបន្ថែមទៀតរហូតដល់400មេហ្គាវ៉ាត់ឬលើសនេះដើម្បីរួមចំណែកជួយជំរុញការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាឲ្យកាន់តែរីកចម្រើនក្នុងបច្ចេកវិទ្យាឧស្សាហកម្ម 4.0 ការសន្យាបន្តផ្គត់ផ្គង់ថាមពលរបស់ភាគីវៀតណាមនេះធ្វើឡើងដើម្បីឆ្លើយតបនឹងសំណើរបស់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាតទៅនេះក្រុមការងារលំដាប់រឿងនេះដូចតទៅអ្នកជំនួយពិភាក្សាការងារទ្វេភាគីរវាងសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាជាមួយអាដាមផាមិញជេងនាយករដ្ឋមន្ត្រីវៀតណាមនាថ្ងៃទី25ខែកក្កដាឆ្នាំ2024ថ្នាក់ដឹកនាំទាំងពីរបានបដិញ្ញាលើកស្ទួយនិងលើកកម្ពស់ការតបជួបនៅហេដ្ឋារចនាសម្ព័ន្ធជាពិសេសការតបជួបខឿនសេដ្ឋកិច្ចដើម្បីឯករាជ្យម្ចាស់ការធ្វើឲ្យមានការបំពេញឲ្យគ្នាទៅវិញទៅមករវាងសេដ្ឋកិច្ចនៃប្រទេសទាំងពីរត្បិតថាអ្វីៗទាំងអស់នៃការរីកចម្រើនគឺជាផលប្រយោជន៍របស់កម្ពុជានិងការបំពេញឲ្យគ្នាទៅវិញទៅមកនៃការតបជួបទីផ្សារទេសចរនិងហេដ្ឋារចនាសម្ព័ន្ធទាំងឡាយជាមួយគ្នានេះភាគីទាំងពីរក៏បានយល់ស្របគ្នាចំពោះសំណើនៃការកិត្តគូក្នុងការយកប្រជាជនជាស្នូលហើយជាពិសេសគឺការតបជួបហេដ្ឋារចនាសម្ព័ន្ធផ្នែកអគ្គិសនីតួយ៉ាងអាដាមផាមីងជីងបានទទួលយកសំណើរបស់សម្ដេចតេជោដើម្បីធ្វើយ៉ាងណាបន្តផ្គត់ផ្គង់អគ្គិសនីដល់កម្ពុជា250មេហ្គាវ៉ាត់ដែលបន្តកិច្ចសន្យាចាប់ពីឆ្នាំ2025បន្តទៀតហើយភាគីវៀតណាមក៏បានពេញចិត្តក្នុងការផ្គត់ផ្គង់ឲ្យលើសនឹងបន្ថែមទៀតផងដែរដោយប្រសិនជាអាចគឺវៀតណាមបើកទូលាយដល់400មេហ្គាវ៉ាត់ឬលើស400មេហ្គាវ៉ាត់ទៅតាមតម្រូវការនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាដើម្បីជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែរីកចម្រើននៅក្នុងឧស្សាហកម្ម 4.0 ទន្ទឹមនឹងការបដិញ្ញាជួយជំរុញពាណិជ្ជកម្មនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែមានការរីកចម្រើនភាគីកម្ពុជាបានជួនពរឲ្យវៀតណាមសម្រេចគោលដៅក្លាយជាប្រទេសអភិវឌ្ឍន៍នៅឆ្នាំ2030និងសម្រេចមហិច្ឆតាក្លាយជាប្រទេសមានសេដ្ឋកិច្ចរីកចម្រើនបំផុតទាំង20នៅលើពិភពលោកជាមួយគ្នានេះវៀតណាមក៏បានជួនពរឲ្យកម្ពុជាទទួលបានជោគជ័យចំពោះទស្សនវិស័យរបស់កម្ពុជាខ្ល้ายទៅជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ផងដែរ